Nikichi Rodin Toyota Hilux Vigo đại mộng bẹo mà xin V8 đại kẻ ao chmù thá Toyota Hilux Rex Rodin Hilux Rex bán mộng bẹo mộc nở mà xin sang V8 tổng húng 5.0 lít rồi bỏ Lexus ISF đại thua ao Rodin ní miên nơi cùng lăng an ụp hiếp rồi hồ tạ đol 425 PS nâng cùng lăng rồng mũl rồi hồ tạ đol 500 Nm xuân tù lựa bướn vì xôn tạ đol 100 km nông mì mong trong này bên trăm tay 5.84 30 km/h ដែលមានពីស្តង់នៃដង្កៀបហ្វ្រាំងចំនួនរហូតដល់4និងថាហ្វ្រាំងដែលមានទំហំរហូតដល់300 ហាសិប មីលីម៉ែត្រគួរបញ្ជាក់ផងដែរថានៅក្នុងការបង្កើតនៅរថយន្តហៃឡារ៉ែកនេះឡើងគឺដើម្បីប្រារព្ធនៅការនាំចេញនៅរថយន្តតូយ៉ូតាហៃឡាក់ដែលមានចំនួនរហូតដល់1លានគ្រឿងទៅកាន់ទីផ្សារអាហ្វ្រិកខាងត្បូងនៅក្នុងខែ7កាលពីឆ្នាំ2015កន្លងទៅនេះហើយចំពោះពាក្យថារ៉ែកមានន័យថាតូយ៉ូតាហៃឡារ៉េស៊ីងអេកស្ពីរៀនគួរបញ